mrech ktom so ambal rot di preng chong ស្ករក្រហម ទឹកត្រី khát ná ស្លឹកខ្ទឹម ម្ទេសក្រហម តោះឥឡូវយើងធ្វើរួចរាល់ហើយ ឥឡូវយើងមកភ្លក់ទាំងអស់គ្នា ដំណងមែនទែន ហ្មង ណា ឆ្ងាញ់មែនទែន Bye bye.